បាទជំរាបសួរហើយសួស្តីទៅកាន់អ្នកមើលអស់គ្នា កន្លះ នេះជាវីដេអូ កន្លះ B ហើយ B ទៅទន្លេសាប 50គីឡូចូល30 ជើងទី1ហើយក៏មានតែមួយជើងនឹងដែរលំឡើងយកមានអីទេវិចក៏វិចតែប៉ុណ្ណឹង បំវិចហើយ ហើយឡើងឡានតាក់ស៊ីយើងក៏បានខលឡានខលឲ្យរួចហើយ មេមេ នេះជាលេខឡានដែលវល់ល្ងាចភ្នំពេញកែសីមាគាត់មានឡានវល់ល្ងាចគាត់មាន3ទៅវិញទៅមកបងប្អូនដែលមានតម្រូវការទៅភ្នំពេញកែសីមាអាចតាក់ទងគាត់បានហើយនេះជាសកម្មភាពតាមផ្លូវដែលយើងទៅយើងដល់ភ្នំពេញហើយដល់ភ្នំពេញខ្ញុំមកអត់ដឹងតាណាលេចកើតទេឃើញតែភ្លើងអត់ដឹងភ្លើងណាណីទេតបមកមេមេក៏បានមកយកបាទគាត់ថាខ្វះមួយចេញញ៉ាំចាប់ទាញញាត់ឡានផ្លុកផ្លុក ហើយយើងធ្វើដំណើរចេញពីភ្នំពេញមកនេះដល់ខេត្តកំពង់ឆ្នាំងយើងចេញទាំងយប់ទៅទន្លេសាបរាំងទិលហ្នឹងហើយមកដល់កំពង់ឆ្នាំងនេះយើងក៏ ភាព ចាប់ផ្ដើម ដល់កំពង់ឆ្នាំង ម៉ោង9 10ហើយដល់វគ្គហេវបាយហេវទឹកហើយមីមេក៏នាំគ្នាថតតិចតួចរួចចាប់ផ្ដើមស្រស់ស្រូប ចានឥឡូវឲ្យ ខ្លះក៏ហូបកាទៀវទៅ ពីរចាន តែបងឲ្យដល់ហើយ តែក៏គាត់ដប់ដែរចាន3ហ្នឹងគឺចានរបស់គាត់ទាំងអស់ហ្នឹងមានកាទៀវមីឆាមីសូសអីហ្នឹងមួយសេត ប៉ុណ្ណាណៃមើល ហើយខ្ញុំនេះបាយឆាមួយចាននេះអ៊ីក៏ថែមឆ្អឹងឲ្យមួយបងឯងក៏ដល់ដែរតបពីនោះមកយើងក៏ដេកមកផ្លឹបទៅ ឡានទឹកត្រីណា ស្រាប់តែបងបងបើកដល់រាំងតិលបាត់ហើយខ្ញុំអត់បានភ្ញាក់ផងខ្ញុំអត់បានទេយប់ឡើងល្ងួយដេកអាក្រក់ដល់រាំងតិលយើងក៏ចាប់ផ្ដើមរៀបចំតម្លាក់អីវ៉ាន់តម្លាក់អី ដល់ ហើយនេះបងបងដែលមកមុនយើងហ្នឹងក៏មិនស្ទើរដែរតែឬគាត់និយាយថាបងបងដែលធ្លាប់ទៅមុនថាតិចទេឡាននេះថ្ងៃសៅរ៍អាទិត្យច្រើនជាងហ្នឹង ទុកមក យើង ហើយ ទៅនេះចំថ្ងៃ ពី10យប់ ច័ន្ទគីឯងអត់សូវមានច្រើនទេហើយនេះកំពុង មើលដាក់បឹងពុលបាយបណ្ដោយ ទៅទៅកងទូកហ្នឹងឯងឥឡូវកងទូកមកយកទទួលយើងទៅហើយតែយប់ម៉ោង2:10ហ្នឹងយើងទៅដល់ណាមែនប្លែករបស់គេមែននៅខាងទន្លេសាបយើងធ្លាប់តែនៅលើគោកមកដល់ពេលទៅដល់ទន្លេសាបផ្ទះបងប្អូនជាប្រពនៅលើទឹកទាំងអស់ខ្ញុំគាត់តែឃើញហ្នឹងក៏យើងសៀវសៀវដែរមិនដឹងបាយទឹកណាទេហើយយប់ឡើងទៅឃើញតែទឹកទាំងអស់ ក៏រៀងខ្លាចទឹកដែរហ្នឹងនេះមកដល់យប់ម៉ោង2:10ស្ងាត់ជាបនាំគ្នាដេកពួនហើយណាត់តាបងតកងទូកទេខលស្មល់ណាក៏គាត់ឡើងស្មានហ្នឹងដើម្បីយកម៉ួយទៅចំជីវភាពនេះជាទស្សនភាពពេលយប់នៅខាងរាំងទិល នៅលើហ្នឹងមានអឺសាលារៀនមានអឺទីពេទ្យអីនៅលើទឹកទាំងអស់ម្យ៉ាងដែរខុសពីលើគោកយើងបន្ទាប់ពីយើងរៀបចំអីវ៉ាន់លើទូកអីរួចយើងក៏ផ្ដើមចងរឹងដេកហើយនេះជាសកម្មភាពពេលព្រឹកថាយើងចងកាហ្វេម្នាក់មួយកែវម្នាក់មួយកែវទៅជាមួយបងបងណាហើយមីចែនោះហ្នឹងអីទេរៀបដុំតាំងពីលើហ្នឹងទៅហើយម៉ោងគេហូបមីហូបអីឆុងមីគាត់អត់ទេ ក៏ញ៉ាំកាហ្វេញ៉ាំអីគាត់រៀបដុំរៀបដងមុនគេបញ្ញាប់ វីដេអូរួមភេទមែន ចំចេញដំណើរហើយមេចាប់ផ្ដើម បងគាត់ញ៉ាំភាយថាបានអត់ហើយណែវត្តជោគជ័យតែរៀបឡើងទូកណា មានអារម្មណ៍អីដែរបង ហើយឃើញញ៉ាំញ៉ាំចឹងទេតែបាច់ទេចំណាប់ណាស់ខ្លាចទឹកខ្លាចតែធ្លាក់ពីលើទូកណាហើយយើងចេញដំណើរហើយកាត់ព្រលឹមអល់មកបើនៅចាំយូរទេហើយប្រឡងដែលយើងលេងហ្នឹងនៅចិត្តនឹងរាំងតិលនឹងដែរនេះចិត្តភូមិដែរទេអូតេះតេះគៀកគៀកទៅសល់ត្រីពីមេមេដែរទៅហួសមកហួស ទេសភាពស្អាតណាស់ទឹកសុទ្ធខាងរាំងទិលទន្លេសាបនឹងណាកោះណាត្រើយទេហើយបន្តដំណើរមកដល់កន្លែងនេះយើងចូលដល់ព្រៃកក់លេងក្នុងកក់ហ្នឹងនេះទេសភាពជាពីស្អាត យើងលេងនៅគៀកភូមិគេហើយនៅកន្លែងភូមិហ្នឹងមានអ្នកស្លាប់ហើយយើងស្ដាប់ស្មូតរហូតហើយមានបងបងមកលេង4 5ក្រុមដែរតែមិញតំងពេញព្រៃកក់ហ្នឹងលេងបណ្ដាស្ដាប់ស្មូតបណ្ដាហើយនេះជាសកម្មភាពអាហារពេលថ្ងៃរបស់យើងហើយមានបងបងខ្លះគាត់ឃើញខ្ញុំដាក់វីដេអូឡនតនហ្នឹងទៅគាត់ថាអំបិលតែពិតមែនទេ ឡនតនគាត់សល់ពីជើងមុនគាត់ប្រឡាក់វាទុកហូបគាត់ចង់ហូបពីឡនតននេះបងតារាអ៊ំហើយក៏បានទៅភៀសគាត់គាត់ថាគាត់បានតែមួយទេថ្ងៃហ្នឹងក៏តឲ្យតែក៏លេងខ្មាន់បានច្រើនពីអ្នកហួតលេងបាន90ក្បាលហើយមើលហួតទឹកដៃគាត់អេច្បាស់តាំងពីហាត់ក្បាច់គុណនៅស្គុនងាប់មកអានេះលទ្ធផលគាត់ពីរនាក់បានប៉ុណ្ណឹង ហើយបន្តមកទៀតគឺលទ្ធផលខ្ញុំពីអ្នកបងសួរ ពីរនាក់ ក្នុងវីដេអូនេះយើងកាត់កាត់យកប៉ុណ្ណឹងទេ កន្លះ B កន្លះ B ចាំ ហើយ B ហ្នឹង វីដេអូវគ្គ2ខ្ញុំនឹងមានវីដេអូវត្តត្រីបកត្រីភាសាវីដេអូវែងពេក។